天生就一副乐于助人、侠义心肠，有情有义有倜傥。你整日忙里忙外，四处闯荡，想要为人们遮挡风霜。你天生就一张笑靥如花娇俏模样，聪明伶俐又开朗。你整日忙前忙后帮我救场，满场悲剧我就是鸳鸯。 吵吵又闹闹，东奔又西跑，相伴走到天涯海角。哭哭又笑笑，没完又没了，携手直到天荒地老。天大地大，只要有你，我就不怕。不怨天，不怨地，哪怕跌倒，痛哭流涕。 天大地大，知足常乐，你在身旁。不怨天，不怨地，舍己为人是你是我本性，有求必应。 ឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាស្ត្រីគ្រប់គ្នាកាន់តែមានសុខភាពល្អឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាបុរសគ្រប់គ្នាតែមានភាពជាបុរសពិត ឆ្នាំថ្មីនេះខ្ញុំសង្ឃឹមថាប្តីប្រពន្ធគ្រប់គូសុទ្ធតែអាចបង្កើតកូនគួរឲ្យស្អាតដល់ត្រលុកត្រលឹងមួយ ចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី28ខែកុម្ភៈមន្ទីរពេទ្យអន្តរជាតិវីកតូរីបានរៀបចំឆ្នាំថ្មីបើពិនិត្យខ្នាតធំសុខភាពបន្តពូជទាំងពីរភេទបានអញ្ជើញអ្នកឯកទេសមករួមគ្នាវិនិច្ឆ័យពិនិត្យរោគស្ត្រីរោគបុរសគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ1ដុល្លារប៉ុណ្ណោះថ្លៃវះកាត់ព្យាបាលស្លាកស្នាមតូចបញ្ចុះតម្លៃ 50% ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវីកតូរី023 95 11 11អាសយដ្ឋាននៅកែងស្តុបសាមនអាំងខណ្ឌតូកោរាជធានីភ្នំពេញរបកគំហើញថ្មីពន្លឺដែលកំពុងរំកិលទៅមុខនេះគឺជាពន្លឺនៃ Dela Telstar Super 40គុណភាពដែលគ្មានគូប្រៀបកំពុងរចនាម៉ូដថ្មីមានក្រវិលសម្រាប់បើកបានយ៉ាងងាយស្រួលប្រេងដែលធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នករត់បានស្រួលជួយថែរក្សាការពារភាពសឹករិចរិលធ្វើឲ្យម៉ាស៊ីនរបស់លោកអ្នកប្រើប្រាស់បានយូរនិងមានសន្ទុះខ្លាំង Dela Telstar Super 40ថ្មីគ្រប់ផលិតផលប្រេងម៉ាស៊ីនតេឡាកំពុងទាំងអស់សុទ្ធតែមានរង្វាន់ Dela Power for Energy ជាអ្នកម្ដាយល្អម្នាក់ខ្ញុំត្រូវប្រកាសថាកូនខ្ញុំទទួលបានតម្រូវការអាហារបំពន់ដ៏ល្អបំផុតរាល់ថ្ងៃពីឌុយម៉ាច់គោលឌុយម៉ាច់គោលផ្សំឡើងដោយរូបមន្តពិសេសជួយដល់ការលូតលាស់ខួរក្បាលនិងរាងកាយដ៏ល្អបំផុតដល់កូនរបស់ខ្ញុំ I'll stand by you ឌុយម៉ាច់ជាក្រុមហ៊ុនមួយនៃក្រុមដាណនមកពីប្រទេសបារាំងអូណ៎នេះអូនឯងមកស្តាដែរចាអេនេះមកប្រើសម្លេងណាម៉ៃអា5ដងសម្លេងណាម៉ៃអា5ដងងាយស្រួលប្រើស្វិតទន់ស្ដើងមិនរមួលស្រូបទឹកបានល្អហើយសម្លេងទាំងមូលធ្វើពីកប្បាសសុទ្ធណែថែមទាំងមានឱកាសឈ្នះរង្វាន់នៅក្នុងកញ្ចប់ភ្លាមៗទៀតម៉ូតូស្កូពី100គ្រឿងទូរស័ព្ទដៃ Camfon 1000គ្រឿងកង់ហា1000គ្រឿងប្រាក់សុទ្ធ1000លានរៀលសម្លេងណាម៉ៃអា5ដងការប្រើនៅប្រេងម៉ាស៊ីនសាលូគឺជាជម្រើសដ៏ល្អប្រសើរបំផុតរាល់គ្រប់តួចក្រយានយន្តរបស់លោកអ្នកទីបំផុតដំណើរទីជិតឬទីឆ្ងាយលោកអ្នកនឹងទៅដល់គោលដៅដោយក្តីរីករាយសាលូគុណភាពលេខ1នៅកម្ពុជា ក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការ ការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី5%រហូតដល់50%ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy ពិនិត្យរោគស្ត្រីរោគបរោះគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ$1ប៉ុណ្ណោះថ្លៃវាកាត់ព្យាបាលស្លាស្នាមតូចបញ្ចុះតម្លៃ50%ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវីតូរី023 95 11 11អាសយដ្ឋាននៅកែងស្តុបសាមុនអាំងខណ្ឌតូកោរាជធានីភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលគុណភាពលេខ1នៅកម្ពុជា Honda Mu ស្ទីលរស់រវើករបស់យើងដូចម៉េចប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់មើលរោគស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរើសដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបសាមុនអាងខណ្ឌទួលគោកភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស HD ដំបូងគេបង្អស់នៅកម្ពុជា Imperatec Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិពិតជាមានទៀមប្រាក់ហ្វាឆាយមែនទេបងប្រុសទៀមប្រាក់ហ្វាឆាយមុននេះមនុស្សធម្មតាមិនអាចចូលបានទេត្រូវតែមានលិខិតអញ្ជើញផងណាទើបបានលិខិតអញ្ជើញហ៎អើយលាវហើឯងបានកុហកមនុស្សដែលឆ្លាតដូចជាបងយ៉ាងនេះទៅហើយម្ដងទៀមប្រាក់ហ្វាឆាយម្ដងលិខិតអញ្ជើញឯងក៏និយាយដល់អាកំបាំងយ៉ាងនេះអីបានទេបងប្រុសណែទៀមប្រាក់ហ្វាឆាយមុននោះក៏ខ្ញុំមិនធ្លាប់ទៅដែរខ្ញុំក៏មិនសូវច្បាស់ដែរក៏ប៉ុន្តែខ្ញុំឮពុកមុនពេលដល់ពុកស្លាប់បានផ្ដែផ្ដាំថាត្រូវតែសងប្រាក់100តម្លឹងនោះទៅឲ្យគេវិញមិនចឹងព្រលឹងគាត់នៅឋានក្រោមក៏មិនអាចស្ងប់ដែរចង់សងយ៉ាងម៉េចទៅនោះគឺ100តម្លឹងមិនមែនមួយតម្លឹងនោះទេលបងឯងមានប្រាក់បងគ្មានប្រាក់នោះទេបងប្រុសបងមិនខ្លាចដួលទេនៅមានទៀតមិនក៏លោកម្ចាស់ដីចូលចិត្តប្រាក់យ៉ាងនេះអញ្ចឹង10តម្លឹងត្រូវសង100តម្លឹងមិនបានទេបងត្រូវតែទៅរកគាត់និយាយគ្នាណែណែបងប្រុសយប់ណាស់ទៅហើយបងឯងប្រាប់បងតាមត្រង់មកតាមទៀមប្រាក់ហ្វាឆាយនោះនៅឯណាទៅខ្ញុំមិនធ្លាប់ទៅទេខ្ញុំក៏មិនសូវច្បាស់ដែរខ្ញុំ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 គឺខ្ញុំខ្ញុំធ្លាប់លើពុកនិយាយថាដូចជាមេភូមិនៅមេភូមិហ៎អូល្អមកមេភូមិដឹងទៅហើយថ្ងៃស្អែកបងនឹងទៅរកគេសួរពីគេឲ្យបានល្អបន្តិចប៉ុន្តែលេហើបងប្រមានឯងណាឯងកុំ20បងប្រុសឯងឲ្យសោះថ្ងៃស្អែកបើបងអាម៉ាស់មុខនៅចំពោះមុខលោកមេភូមិនោះអញ្ចឹងចាំថ្ងៃស្អែកបងមកវិញឯងនឹងស្លាប់យ៉ាងវេទនាហើយ ឯងដឹងថាពេលដែលពួកយើងសម្លាប់ជ្រូកនោះជ្រូកអាចបញ្ចេញសម្លេងអ្វីដែរទេបងនឹងធ្វើឲ្យឯងនេះបញ្ចេញសម្លេងបែបនេះលោកតាម្ចាស់ដីទៀមប្រាក់ហ្វាឆៃហ៎ឯងចង់រកទៀមប្រាក់ហ្វាឆៃមែនដែរទេមិនក៏លោកម្ចាស់ដីចូលចិត្តប្រាក់យ៉ាងនេះអញ្ចឹងមែនក្នុងភូមិមានមនុស្សជាច្រើនប្រកាសជាធ្លាប់ស្គាល់ហើយហឺពិតមែនទេអញ្ចឹងល្អខ្លាំងណាស់ដើមណាខ្ញុំស្មានថាលីហឺនិយាយអួតទៀតផងលោកមេភូមិខ្ញុំចង់សួរលោកបន្តិចថាតើទៀមប្រាក់ហ្វាឆៃមួយនេះទៅយ៉ាងម៉េចទៅអូរឿងនេះណែណែអេឆ្លក់ទឹកមាត់អូអូនមិនអីទេមិនទេត្រូវតែប្រយ័ត្នពីសុខភាពផងទៅខ្ញុំប្រាប់ឯងទៀមប្រាក់មួយនេះមិនធម្មតាទេខ្ញុំដឹងខ្លះខ្លះអាចរកឃើញឬក៏អត់នោះខ្ញុំត្រូវមើលឯងសិនមាននិស័យដែរទេនិស័យហ៎មិនខុសទេនិស័យហឹមចង្រៃយោបានកន្លងហួសប្រហែលថ្ងៃទៅហើយគ្រាន់តែភ្នំខាងក្រោយគឺដើរគ្រប់108ជុំទៅហើយកុំថាឡើយទៀមប្រាក់មានបានសូម្បីតែផ្ទះមួយក៏រកមិនឃើញដែរចំជាប្តីផ្ដាស់មែនមេភូមិម្នាក់នេះមិនមែនលេងសើចជាមួយខ្ញុំទេដឹងរកម្ដងទៀតគ្រប់យ៉ាងសុទ្ធទេដើម្បីភាពមានបានអេខ្ញុំគិតថាពួកយើងគាត់ទៅប្រាប់គេតែម្ដងតែបងមេលាវជានេះចុះល្ងងយ៉ាងនេះរកយូរយ៉ាងនេះហើយនៅតែរកមិនឃើញទៀតពួកយើងទៅប្រាប់គេតែល្អទេហាអូនមិនយល់នោះទេរកឃើញឬក៏អត់នោះត្រូវតែមើលលើផលកម្មរបស់គេពេលនេះបងស្បត់ថាបង្កើតទៀមប្រាក់អ្នកដែលគ្មានចិត្តស្លូតបូតនោះប្រកាសជារកមិនឃើញនោះទេតើបងដឹងទេពេលនេះបងខ្លួនឯងក៏ការពារមិនបានដែរហើយបងនឹងគិតពីពាក្យសម្បត្តិដែលបងស្បត់ទៀតទេបងប្រាប់គេតែម្ដងតែអាចយ៉ាងម៉េចទេបងគឺប្រាប់គេតែម្ដងទេមិនបាននោះទេមិនអាចបដូរបាននោះទេវិន័យបងជាអ្នកកំណត់មិនអាចផ្លាស់ប្ដូរបងសម្លាញ់ពេលបងចាប់តែការពិតគឺមានរូបរាងបែបនេះសោះបាត់ដឹងមិនរៀបការជាមួយបងនោះទេវេសង្ហាខ្លាំងណាស់ចាំតែមើលទេធ្វើស្អីទៀតហើយរាល់លើកដល់ពេលចុងក្រោយនៅតែខ្ញុំជូតគូតឲ្យបងដដែលនឹងលើកនេះខ្ញុំឈប់ខ្វល់នឹងបងហើយហើយមេភូមិចាំម្នាក់នេះហ៊ានកុហកលាវជាខ្ញុំផងទៅវិញគឺសម្លាប់ចោលហើយអើយណាណាណាសុំទោសផងសុំទោសផងអ្នកកំឡោះហើយលោកអាចជួយខ្ញុំរឿងមួយតើបានដែរទេនឹងតាកាចាចង្រៃឯងនេះមានការអ្វីនិយាយទៅហើយได้ក៏វាយគេអញ្ចឹងសុំទោសផងខ្ញុំផ្ទះសាប៉ុណ្ណោះសូមឯងជួយខ្ញុំរឿងមួយទៅជួយយកចិញ្ចៀននេះខ្ញុំនៅជួយរកចិញ្ចៀនឲ្យលោកទៀតដែរខ្ញុំខ្លួនឯងសូម្បីតែទៀមប្រាក់ហ្វាឆៃក៏រកមិនទាន់ឃើញផងនរណាជួយលោកទៅណែណែអពូនអពូនចិញ្ចៀននេះមានតម្លៃខ្លាំងណាស់ណាចិញ្ចៀនមាសហ៎ត្រូវហើយជាបណ្ដាការពីមុនរបស់ប្រពន្ធខ្ញុំហើយភ្នែករបស់ខ្ញុំវាមិនល្អជ្រុះនៅទីនេះតើលោកអាចជួយខ្ញុំបានដែរទីនឹងអូល្អល្អខ្ញុំជួយរកឲ្យអ៊ំចុះគឺជ្រុះនៅក្បែរនេះហ៎ជ្រុះនៅក្បែរក្បែរនេះល្អល្អគឺនៅក្បែរក្បែរនេះអើយមិនក៏គ្មានអញ្ចឹងគ្មាននោះទេហើយហឺអេល្អអ៊ំចិញ្ចៀនមាសរបស់អ៊ំនោះគឺមានរូបរាងយ៉ាងម៉េចទៅគឺមាសសុទ្ធឬក៏คล้ายៗទៅគឺមាសសុទ្ធបើយ៉ាងទៀតនៅមានត្បូងឡោមព័ទ្ធជុំវិញអើយរកឃើញហើយនៅសុំទោសផងរំខានលោកហើយណាអូល្អអ៊ំកុំគួរសមអីអញ្ចឹងបានមិនអីទេអីនេះតើរកឃើញហើយនៅអូល្អអ៊ំឃើញចេះទេខ្ញុំនៅក្បែរនេះគឺបានរកដល់មកចត់ច្រើនដល់មកហើយតែរកមិនឃើញសោះគឺអ៊ំអាយុច្រើនហើយចាំមិនច្បាស់ទេមែនទេមិនអាចទេនៅទីនេះប្រកាសជានៅទីនេះហើយខ្ញុំមិននឹងអាចថាចាំមិនច្បាស់ទេប្រកាសជារកដល់មកចាត់ហើយខ្ញុំគ្មានមធ្យោបាយនោះទេល្អអ៊ំ ត្រូវហើយប្រពន្ធរបស់ខ្ញុំចាំខ្ញុំនៅផ្ទះហូបបាយទៀតខ្ញុំពិតជាមិនអាចខកខានពេលវេលាបានទៀតទេសូមទោសផងខ្ញុំទៅសិនហើយណារកមើលទៀតទៅអ្នកកំឡអើយពិតជាសូមទោសណាខ្ញុំតែខ្ញុំពិតជាមានរឿងមិនទាន់មែនល្អអ៊ំសូមទោសផងល្អអ៊ំលាសិនហើយម្នាក់នេះពិតជាមានចិត្តមិនទៀងត្រង់មិនស្លូតបូតមិនស្មោះត្រង់មិននឹងអាចមាននិស្ស័យជាមួយលិខិនជើញទេហើយគ្មានថ្នាំព្យាបាលហើយទៀមប្រាក់ហ្វាឆៃរកមិនឃើញតែចំណែកបានចិញ្ចៀនមាសមួយវងក៏វាមិនអន់ដែរហ៎អូមនុស្សធម្មតាទៅទៀមប្រាក់ហ្វាឆាយខ្ចីប្រាក់ត្រូវការលិខិតអញ្ជើញទៀតតើចាងហ្វូទ័រមានបំណងអ្វីទៅចងការប្រាក់ហើយនៅធ្វើឲ្យច្បោកច្បល់យ៉ាងនេះគេស្មានថាគឺឡើងនំសំពះគ្រូរៀនជំនាញនៅយកលិខិតអញ្ជើញទៀតខ្ញុំក៏មិនដឹងថាហេតុអ្វីដែរលបងខ្ញុំបានស៊ើបសួរពីដំណឹងមួយនេះហើយពួកគេថាពេលនោះចាងហ្វូទ័រនៅពេលដែលបង្កើតទៀមប្រាក់ហ្វាឆាយនោះហើយធ្លាប់រាប់ពីសម្បត្តិមួយមានតែមនុស្សដែលមានចរិតទៀងត្រង់ទេទើបអាចទទួលបានលិខិតអញ្ជើញទើបមានសិទ្ធិទទួលជំនួយបងគិតថាដំណឹងមួយនេះមានប្រយោជន៍ដែរទេលិខិតអញ្ជើញត្រូវហើយមនុស្សដែលមានចរិតទៀងត្រង់អញ្ចឹងបានពួកយើងយកល្បិចទប់ទល់ជាមួយល្បិចឲ្យចាងហ្វូទ័រខូចគេឈ្មោះឲ្យគេរើខ្លួនទៅណាក៏មិនរួចជារៀងរហូតចង់ស្លាប់ក៏បានដែរអាចរៃជុំខ្ញុំសួរបងហេតុអីពេលនេះពួកយើងណាមិនទៅជួយគេទៀតតើពួកយើងត្រូវចាំយកប៉ុណ្ណាទៅដល់ពេលនោះបាយការអស់ពួកយើងទាំងពីរធ្វើយ៉ាងម៉េចមកពីគេមិនស្លូតបូតមិនទៀងត្រង់យកចិញ្ចៀនរបស់គេអូនថាទៅជួយគេយ៉ាងម៉េចបានទៅកូនប្រុសរបស់លីជាមួយនេះបងសុខចិត្តទៅជួយលីហើវិញល្អអញ្ចឹងបានគឺជួយលីហើចុះតែជួយយ៉ាងម៉េចទៅអេបន្តិចទៀតបងទៅរកលីហើមកផ្លែសិនមើលតែគេជាមនុស្សដែលមានចិត្តស្លូតបូតដែរទេបើសិនជាបែបនេះបងនឹងយកលិខិតជើញជូនដល់ទៅគេប្រកាសជាអាចជួយដល់គេហេតុផលគឺបានហើយមែនទេចាំបាច់ច្បុកច្បល់យ៉ាងនេះដែរទេហេតុអីក៏មិនជួយគេតែម្ដងតែហេតុអីគេចង់ឲ្យលិខិតអញ្ជើញមួយនេះយ៉ាងអញ្ចឹងហាព្រោះថានេះជាគោលការណ៍របស់បងអ្នកណាក៏មិនអាចកែប្រែបានដែរដឹងណាទេលីហើចេញមកបងប្រុសយ៉ាងម៉េចហ្នឹងបងប្រាប់ឯងចុះប្រហែលថ្ងៃនេះបងបានដើរនៅខាងក្រៅភ្នំ108ជុំទៅហើយកុំថាឡើយទៀមប្រាក់ហ្វាឆាយសូម្បីតែសមោខ្មោចមួយក៏មិនឃើញដែរបងសួរឯងឯងមិនមែនកុហកបងទេតែមិនដែរទេខ្ញុំគ្មានទេបងប្រុសពេលនោះពុកពិតជាបានខ្ចីប្រាក់ពីទៀមប្រាក់ហ្វាឆាយមែនគាត់បានប្រើប្រាក់នេះចំណេញបានប្រាក់ច្រើនទៀតផងណែលីវហើលីវហើបងប្រុសចំណេញបានប្រាក់ច្រើនណាស់ទីបំផុតឯងនិយាយចេញមកហើយចំណេញបានប្រាក់ច្រើនយ៉ាងនេះតើប្រាក់នៅឯណាទៅបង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 ប្រុសប្រាក់ចាយអស់ទៅហើយចាខ្ញុំសម្រាប់នោះហើយបងប្រុសបងប្រុសបងប្រុសឯងស្មានថាបងមិនយល់ពីពុកហ៎គេគឺជាមនុស្សដែលរកបានប្រាក់ហើយគឺនឹងចាយអស់ភ្លាមនោះអេបងប្រុសបងប្រុសខ្ញុំមិនបានកុហកបងទេគ្រួសារយើងពិតជាអស់ប្រាក់មែនបងមើលផ្ទះពួកយើងចុះបើមិនចឹងទេមិននឹងអាចចឹងទៅប្រហែលជាល្បិចដែលឯងធ្វើចេញមកធ្វើជាកុហកបងលីវហើឯងជួយសម្ដែងល្ខោនទៀតទៅឆាប់ប្រាប់បងមកប្រាក់លាក់ទុកនៅកន្លែងណាទៅលាក់ទុកនៅក្នុងថងប្រាក់តាមមិនដែរទេអាណាប្រាក់ឆាប់បងប្រុសបងប្រុសខ្ញុំពិតជាមិនបានលាក់ប្រាក់មែនខ្ញុំពិតជាមិនបានលាក់មែនខ្ញុំមិនអាចលាក់ប្រាក់បានទេមិនហើយមិនហើយគឺកូនប្រុសដើមទ្រូង5ហាត់បងជឿឯងម្ដងទៀតលីវហើបងព្រមានឯងបើបងដឹងថាឯងកុហកបងកុំថាឡើយពួកយើងធ្វើជាបងប្អូនមកបានបងនៅអាចឲ្យឯងនេះប៉ះពាល់ស្រីមកបានជារៀងរហូតឈប់ភ្លាមបងប្រុសនេះពិតជាបងប្រុសទីបំផុតខ្ញុំគិតយល់ហើយតាមពិតគឺឯងលេងល្បិចបែបនេះកុហកបងតាមមែនអាចទេបងប្រុសបងនិយាយស្អីគេនឹងឯងចូលធ្វើពុតទៀតទេ ឯងគឺខ្លាចបងមកចែកទ្រព្យសម្បត្តិជាមួយនឹងឯងហើយនេះហើយក៏បណ្ឌិតរឿងបែបនេះចេញមកបន្ទាប់មកក៏ខកបងត្រូវដែរទេណែបងប្រុសបងនិយាយស្អីគេខ្ញុំពិតជាមិនបានខកបងទេបើឯងគ្មានមេត្តាចំពោះបងទៅហើយនោះអញ្ចឹងបងលែងមានសច្ចៈទៀតហើយពេលនេះពុកទៅបានហើយផ្ទះមួយនេះបងធំជាងគេហើយនេះបងគឺជាអ្នកសម្លាញ់លាវហឺឯងចាំស្ដាប់ពេលនេះបងសូមប្រកាសបងប្អូនយើងទាំងពីរនាក់បែកផ្ទះគ្នាហើយបែកផ្ទះគ្នាណែបងប្រុសពួកយើងមិនអាចបែកផ្ទះគ្នាបានទេបងប្រុសពេលដែលពុកទៅបាននិយាយឲ្យថាឲ្យពួកយើងរៀនស្នាដៃពីគាត់នេះជាបំណងប្រាថ្នាទៅមួយគត់របស់គាត់បែកផ្ទះគ្នាថាគិតយ៉ាងម៉េចបងគិតយ៉ាងម៉េចគិតយ៉ាងម៉េចហ៎បងច្បាស់ជាមានមធ្យោបាយហើយអូមើលចុះមើលចុះមើលរូបរាងឯងនេះចុះពេលនេះនិយាយថាបែកផ្ទះឯងខ្លាចហើយមែនដែរទេឯងទុកចិត្តចុះបងប្រុសឯងនេះដើរគ្រប់ទិសទីរាប់អានមិត្តល្អច្រើនណាស់នៅក្នុងចិត្តពួកគេបងគឺជាមនុស្សដែលយុត្តិធម៌ជាងគេហើយនេះឲ្យទុកចិត្តចុះបងមិនអាចអាក្រក់ចំពោះឯងទេខ្ញុំមិនបានថាបងអាក្រក់ដាក់ខ្ញុំទេខ្ញុំគឺធ្លាក់សច្រើនរមាស់ហើយមានក្លិនទៅវិកតូរីបានស្រស់ស្រាយច្រើនហើយចុករចង្កេះឈឺអួនណាស់លើថ្ងាសពោះទៅវិកតូរីលែងឈឺទៀតហើយនោមទាស់នោមញឹកនោមឈឺទៅវិកតូរីបន្ទោបងបានស្រួលហើយរដូវមកមិនទៀងទៅវិកតូរីរដូវមកទៀងវិញហើយច្រើនឆ្នាំហើយគ្មានទម្ងន់ទៅវិកតូរីមានទម្ងន់ដូចបំណងហើយបាត់បង់គ្រាដំបងបន្ទោខ្លួនឯងទៅវិកតូរីទទួលបានភាពបរិសុទ្ធស្ត្រីត្រឡប់មកវិញហើយសម្រាប់ក៏រួចស្នេហាក្តីប្រពន្ធគ្មានភាពសុខស្រួលទៅវិកតូរីអារម្មណ៍ស្និទ្ធស្នាលតាំងណែនបានត្រឡប់មកវិញហើយមើលរោគស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញពេលយើងបើកហាងលក់ផ្លែឈើដំបូងវាមានទំហំតូចនៅឡើយគឺមានតែខ្ញុំនិងប្តីខ្ញុំប៉ុណ្ណោះប៉ុន្តែបន្ទាប់ពីយើងខ្ចីប្រាក់ពីធនាគារ ABA ដើម្បីពង្រីកដំណើរការអាជីវកម្មឥឡូវហាងលក់ផ្លែឈើរបស់យើងកាន់តែធំឡើងធំឡើងគឺធំជាងមុនឆ្ងាយណាស់ពង្រីកអាជីវកម្មរបស់លោកអ្នកសូមដាក់ពាក្យស្នើសុំប្រាក់កម្ចីធនាគារ ABA នៅថ្ងៃនេះធនាគារ ABA ជាដៃគូដែលលោកអ្នកទុកចិត្តបំផុតកាលពីនៅក្មេងខ្ញុំចង់ធ្វើដូចប៉ាប៉ាចូលចិត្តទាត់បាល់ខ្ញុំក៏ចូលចិត្តដែរប៉ាចូលចិត្តបង្អែមខ្ញុំក៏ចូលចិត្តដែរទាល់តែប៉ាខ្ញុំមានជំងឺទឹកនោមផ្អែមជាលើកដំបូងក្នុងឆាកជីវិតខ្ញុំខ្ញុំមិនចង់ដូចប៉ាទេគ្រួសារចំនួនក្រោយអ្នកជំងឺទឹកនោមផ្អែមប្រឈមទៅនឹងការកើតជំងឺនេះ6ដងច្រើនជាងធម្មតាសូមព្រមមកប្រើស្ករត្រូពីកាណាស្លីមវិញស្ករត្រូពីកាណាស្លីមផ្ដល់នូវអនុស្សាវរីយ៍ដ៏ផ្អែមនិងអាយុថិតថេរយូរអង្វែងក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ចូលចិត្តប្រើអ៊ីនធឺណិតភ្ជាប់គម្រោង iNet ពី Cellcard គម្រោង iNet ដែលឥតគិតថ្លៃចុចទ្រុងជ្រូក67 67ទ្រុងជ្រូកលេខ10ទ្រុងជ្រូកសម្រាប់គម្រោងមួយថ្ងៃ Cellcard ឈ្នះមហារង្វាន់ពីស្រាបៀរអង្គរឈ្នះម៉ូតូ160រង្វាន់រាល់ខែ iPhone 160រង្វាន់រាល់ខែនិងឈ្នះរង្វាន់ជាច្រើនទៀតជារៀងរាល់ថ្ងៃស្រាបៀរអង្គរមហារង្វាន់ពិសាគ្រឿងស្រវឹងសូមកុំបើកបររដូវកាលស្ទ្រូប៊េរីបានត្រឡប់មកវិញហើយឆ្ងាញ់ជាប់ចិត្តជាមួយនឹងស្ទ្រូប៊េរី Jelly Sundae នៅ Swenson Swenson សុភមង្គលមិនសាបសូន្យ ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី 5% រហូតដល់ 50% ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy ពិនិត្យរោគស្ត្រីរោគបុរសគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ1ដុល្លារប៉ុណ្ណោះថ្លៃវាកាត់ព្យាបាលស្លាស្នាមតូចបញ្ចុះតម្លៃ 50% ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវីតូរី023 95 11 11អាសយដ្ឋាននៅកែងស្តុបសាមនអាំងខណ្ឌតូកោរាជធានីភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលូគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់មើលលោកស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរើសដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបសាមនអាំងខណ្ឌទួលគោកភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Yengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Yengo Yengo រសជាតិពិតពីធម្មជាតិក្រក់ចំពោះឯងខ្ញុំមិនបានថាបងអាក្រក់ដាក់ខ្ញុំទេខ្ញុំគឺខ្លាចមិនគប្បីចំពោះពុកមិនគប្បីចំពោះថ្វីដៃដែលពុកមិនសល់ទុកឲ្យពួកយើងត្រូវស្នងឲ្យបានល្អបងប្រុសបងខានប៉ះចង្ក្រានដុតនំនេះមួយរយៈយូរហើយខ្ញុំខ្លាចបងធ្វើមិនបានល្អឲ្យខ្ញុំនៅជួយបងទៅបងប្រាប់ឯងចុះគ្រួសារនេះថ្ងៃនេះប្រកាសជាបែកគ្នាហើយនៅមានទៀតលីវហឺបងប្រមានឯងឯងក៏មើលងាយបងត្រឹមតែជាតូបនំដុតមួយមិននឹងអាចធ្វើឲ្យបងនេះពិបាកបានទៅឯងស្មានថាបងជាមនុស្សល្ងងហ៎បងប្រុសខ្ញុំមិនបានថាបងជាមនុស្សល្ងងទេគឺបងប្រុសគឺឈុំនិយាយទៅសម្រាប់មនុស្សហើយឯងក៏ស្គាល់បងប្រុសឯងដែរស្អប់មនុស្សប្រុសរអ៊ីរអ៊ូជាងគេអញ្ចេះចុះបើឯងមិនទុកចិត្តឯងខ្លាចបងប្រុសកុហកនោះអញ្ចឹងបានពួកយើងអញ្ជើញមេភូមិមកផ្ទះរបស់យើងឲ្យគេមកធ្វើជាសាសីបែបនេះឯងក៏ទុកចិត្តហើយតែមិនដែរទេបងប្រុសដាក់ទៅដាក់ទៅកាន់ឲ្យស្រួលណាអរគុណចម្លែកមែនពេលនេះទៅហើយលាវហើនៅមិនតន់ចេញមករៀបតូបទៀតតិចលោមានរឿងអីទៅដឹងអើសុំចាំមួយផ្លែតណាអើលោកខាងនេះអត់ទោសលោកមិនធ្លាប់ឃើញនាងម្នាក់ស្គមគេប្រហែលជាកម្ពស់ប៉នេះដែរទេមិនធ្លាប់ជួបនោះទេមិនធ្លាប់ជួបទេលបងខាងនេះអត់ទោសលោកមិនឃើញក្មេងម្នាក់មានកម្ពស់ប៉នេះដែរទេមិនធ្លាប់ជួបនោះទេនរណាក៏មិនធ្លាប់ជួបហើយចឹងពួកយើងគិតយ៉ាងម៉េចទៅណាទីនេះគឺគ្មានទេពួកយើងទៅសួរនៅផ្លូវមួយទៀតទៅណាអូឡឡមិនអាចមានរឿងអីទៅមិនអាចទេនាងធំប្រកាសជារកឃើញជាមិនខានទៅមើលផ្លូវមួយនោះទៅតើគេអាចទៅណាបានទេអើខាងនេះខាងនេះខាងនេះវីវមិនក៏បងស្រីមកដល់ទីនេះអញ្ចឹងបើឲ្យគាត់ចាប់បាននោះច្បាស់ជាគាត់នាំតែរៀបការជាមួយប្រុសសាវ៉ានោះហើយមិនបានទេមិនអាចឲ្យគាត់រកឃើញជាដាច់ខាត នេះឮថាប្អូនលីវជានិងលីវហឺកំពុងតែឆ្លោះគ្នាចែកទ្រព្យសម្បត្តិទៀតផងចែកទ្រព្យសម្បត្តិហ៎មែនហើយគេបានហៅមេភូមិទៅហើយ បងប្អូនពួកគេចង់ចែកផ្ទះគ្នានេះព្រោះតែអ្វីទេពួកឯងទៅពីអ្នកយ៉ាងម៉េចនឹងឲ្យពួកយើងចែកផ្ទះឲ្យពួកឯងពេលនេះម្នាក់ងក់ក្បាលម្នាក់កវីក្បាលអញ្ចឹងហ៎អេប្រកាសជាត្រូវចែកហើយខ្ញុំគឺជាកូនច្បងខ្ញុំគឺជាអ្នកសម្រេចប្រកាសជាត្រូវចែកហើយអ្នកទាំងពីរអាយុច្រើនហើយម្នាក់បង្កើតគ្រួសារម្នាក់បង្កើតមុខរបរមនុស្សធំហើយត្រូវតែឯករាជ្យប្រកាសជាត្រូវចែកហើយត្រូវចែកឲ្យបានណាទុកចិត្តចុះអង្គប្រជុំគ្រួសារអេអូនសម្លាញ់នេះជញ្ជាំងមានត្រចៀកណាអូននិយាយស្អីហ្នឹងកុំចេញកំណត់អាក្រក់ចេញមកបានដែរទេត្រូវតែចែកបងគិតមើលទៅមានតែពួកគេទាំងពីរចែកផ្ទះគ្នាទៅពួកយើងអាចយកចិត្តទុកដាក់ជួយឬហៅបានត្រូវទេចែកចែកចែកយ៉ាងម៉េចលោកមេភូមិលោកស្រីមេភូមិគ្រួសារខ្ញុំខ្ញុំគឺជាកូនច្បងសំហេតុផលណាស់ត្រូវតែស្នងមុខរបស់ឪពុករបស់ខ្ញុំត្រូវដែរទេហើយនេះហើយតូបនំដុតដូនតាមួយនេះគឺទោះឲ្យខ្ញុំជាអ្នកស្នងមរតកមានយោបល់ផ្សេងទេតាមពិតបងប្រុសចង់ស្នងមរតករបស់ឪពុកគឺជារឿងល្អដែរក៏ប៉ុន្តែខ្ញុំយល់ថាបងប្រុសមិនបាននៅផ្ទះយូរហើយហើយដៃរបស់គាត់លែងស្ទាត់ទៅហើយខ្ញុំចង់នៅទីនេះប្រហែលជាអាចជួយគាត់បានខ្លះដែរដូច្នេះហើយខ្ញុំក៏ចង់នៅទីនេះដើម្បីគឺបើបងប្រុសសម្រេចចិត្តបែកផ្ទះទៅហើយអញ្ចឹងខ្ញុំក៏គ្មានយោបល់អ្វីដែរសម្រេចបែបនេះទៅចុះហេអស្ចារ្យលោកមេភូមិលោកស្រីមេភូមិលាវហើនិយាយហើយធ្វើតាមគំនិតរបស់ខ្ញុំមានន័យថាខ្ញុំគឺជាអ្នកសម្រេចត្រូវទេឡអញ្ចឹងក្រៅពីតូបនំដុតដូនតារបស់ខ្ញុំហើយនោះក្នុងនាមជាកូនច្បងរ៉ាប់រងភារកិច្ចធំបើចង់បង្កើតមុខរបរត្រូវតែបង្កើតគ្រួសារមុនហើយនេះហើយផ្ទះតូចមួយនេះគួរតែជារបស់ខ្ញុំនេះមិនត្រូវនោះទេរបស់ដែលមានតម្លៃអញយល់អស់ទៅហើយអញ្ចឹងនៅក្នុងផ្ទះមានរបស់អ្វីទៀតហេលោកមេភូមិកុំបារម្ភអីលេខជាខ្ញុំគឺដើរគ្រប់ទិសទីរាប់អានបានមិត្តភក្តិល្អច្រើនណាស់នៅក្នុងចិត្តពួកគេខ្ញុំគឺល្បីឈ្មោះថាជាមនុស្សល្អដែលមិននិយាយអួតមានសិលធម៌ហើយនេះខ្ញុំមិននឹងអាចអាក្រក់ដាក់ប្អូនប្រុសបង្កើតរបស់ខ្ញុំបានទេលោកមើលចុះខ្ញុំបានយករបស់ពីរយ៉ាងខ្ញុំត្រៀមឲ្យគេហើយគឺ3យ៉ាងឯណោះក្នុងផ្ទះមានរបស់ផ្សេងទៀតទេលាវហើកុំថាបងប្រុសនេះមិនល្អចំពោះឯងឯងនៅចាំបានថាឆ្នាំនោះឪពុកបានទិញដីម្ដុំនៅខាងក្រោយដែរបងបានគេរួចទៅហើយយកដីម្ដុំនោះឲ្យឯងចុះអរគុណហើយបងប្រុសតែដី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 ម្ដុំនោះវាខ្សោះកក្រោះណាស់ដាំអ្វីក៏មិនដោះដែរទុនសាយក៏មិនជួអាចទៀតចាបក៏វាមិនញាស់ពងដែរខ្ញុំខ្លាចតាមចិត្តសម្ដីឯងនេះមានបញ្ហាហើយឆ្នាំនោះពុកទិញដីម្ដុំនេះមានបំណងរបស់ខ្លួនឯងចំណែកឯងថាដាំរបស់មិនចេញគឺឯងមិនយកចិត្តទុកដាក់ថ្ងៃនេះបងជូនសុភាសិតមួយឲ្យឯងចុះឲ្យតែក្បាច់គុណជ្រៅជ្រះដែកអាចក៏គិតទៅជាមជុលមានន័យថាម៉េចនៅក្រោមមេឃមួយនេះឲ្យតែឯងនេះប្រើចិត្តទៅគឺបានបាត់ទៅហើយលោកឆនិយាយពេលដែរមិនចាក់ស្ដែងទាំងនេះទៀតទេនេះមានតាក់ទងស្អីជាមួយពួកលោកចែកផ្ទះគ្នាតែនៅមានទៀតមនុស្សប្រុសម្នាក់សាំញ៉ាំនិយាយច្រើនយ៉ាងនេះខ្ញុំស្ដាប់ទៅជាដោះក្រិនអស់ហើយណែនិយាយពីចំណុចសំខាន់ពេញទៅក្រៅពីដីម្ដុំនោះហើយគេនៅអាចចែកបានអ្វីទៀតអញ្ចេះទេនាងក៏មិនទេសារអីស្ដាប់ខ្ញុំប្រាប់នាងតាមសម្រួលចុះនាងមើលប្អូនប្រុសរបស់ខ្ញុំនេះសិនចុះស្រួលបុណ្យណាស់ហើយកតញ្ញូទៀតពេលនៅរួមមនុស្សចេតនាជាមួយនឹងឪពុកខ្ញុំគឺល្អខ្លាំងណាស់នៅក្នុងលោកមានតែមនុស្សចេតនាបែបនេះទេដែលមិនអាចត្រូវពេលវេលាកែប្រែបានហើយនេះថ្ងៃនេះខ្ញុំគឺសម្រេចចិត្តថាយកភ្នោរបស់ឪពុកខ្ញុំឲ្យទៅគេទាំងអស់ហ៎ហើយនិយាយយ៉ាងម៉េចហ្នឹងរបស់នេះអុយមិនគេយកភ្នោយកមកចែកគ្នាបានអញ្ចឹងអើលោកមេភូមិលោកច្រឡំហើយមិនមែនចែកគ្នានោះទេខ្ញុំគឺយកឲ្យគេទាំងអស់បែបនេះនៅពេលដែលបុនឆេងមេងសែនភ្នោនោះគេអាចទៅសែនបានលោកមើលចុះគេយំជួយចិត្តហើយមានក្បាលបងអីអូបងប្រុសបងធ្វើបែបនេះដូចជាមិនត្រូវទេហ៎មិនត្រូវត្រង់ណាទៅអឺមិននេះលោកមេភូមិនិងលោកស្រីមេភូមិសុទ្ធតែនៅអញនិយាយថាចែកផ្ទះតាមកំណត់របស់បងច្បាស់ណាស់ពេលនេះឯងចង់ប្រែកន្លះមែនទេខ្ញុំអឺឈុំនិយាយទៅត្រូវហើយលោកមេភូមិមិននេះអ្នកតាំងពីក៏ឃើញដែរហើយមានរបស់ពីរយ៉ាងឲ្យទៅគេហើយពេលនេះខ្ញុំក៏គ្មានអ្វីគួរស្ទាក់ស្ទើរទៀតដែរពួកយើងសុទ្ធតែជាគ្រួសារតែមួយចិត្តតលាបន្តិចតើអាចយ៉ាងម៉េចទៅហើយនេះហើយខ្ញុំគេរួចហើយយកអីវ៉ាន់ដែលពុកខ្ញុំបានបន្សល់ទុកទាំងអស់ឲ្យទៅគេយ៉ាងម៉េចដែរអូមានចិត្តតលាគួរសមនិយាយទៅ បងប្រុសពុកបានសល់ទុកតែអវ៉ាន់3តែប៉ុណ្ណោះហើយពីរយ៉ាងបងយកទៅហើយអ្វីដែលនៅសល់គឺលិខិតខ្ចីមួយនេះជំពាក់ប្រាក់គេ100តម្លឹងជំពាក់ទៀមប្រាក់ហ្វាឆាយឲ្យបងជាអ្នកសងឲ្យបងជាអ្នកសងតាមម្នាក់ឯងទេណែឯងគឺមកខំបងប្រុសឲ្យសម្រាប់ខ្លួនមែនទេចង់មកឈឺបងមែនទេឯងល្ងងមែនទៀមប្រាក់ហ្វាឆាយមួយនេះគឺគ្មាននោះទេមានន័យថាគឺជាកណ្ដាស់អត់បានការមួយសន្លឹកអាយុដែរទេប្រាក់នេះឯងមិនចាំបាច់សងនោះទេគឺគឺគឺត្រូវតែសងមុនពេលដែលពុកស្លាប់បាននិយាយហើយតែគឺត្រូវសងនិយាយដល់រឿងនេះបងខឹងឯងចង់សម្លាប់មនុស្សហើយលោកមេភូមិលោកនៅលីវហឺគឺរួមគ្នាកុហកខ្ញុំហ៎ធ្វើឲ្យប្រហែលថ្ងៃនេះខ្ញុំក៏វាយនៅខាងក្រៅភ្នំអស់108ជុំគត់រកទៀមប្រាក់ហ្វាឆៃទៀមប្រាក់ហ្វាឆៃគឺគ្មាននោះទេលោកកុហកនរណាទៅបាទមកពីខ្លួនឯងគ្មានសំណាងខ្ញុំនិយាយឲ្យគ្មានសំណាងគឺមិនអាចជួបទេល្អលើជាខ្ញុំចិត្តលាខ្ញុំគឺមិនប្រកាន់រឿងនេះជាមួយលោកនោះទេអញ្ចឹងពួកយើងតាពីរគឺចែកបែបនេះហើយឯងមានយោបល់ទេល្អគ្មានបញ្ហាទេល្អខ្លាំងណាស់បើគ្មានទេពួកយើងចែកបែបនេះហើយសម្រាប់អញ្ចឹងចុះខ្ញុំពិតជាទ្រាំមើលលេងបានហើយលោកឆាប់ក្រោកឡើងក្រោកឡើងលោកស្រីមេភូមិលោកស្រីមេភូមិអស់ហើយតែលាវហើអ្វីក៏លោកមិនឲ្យគេដែរលោកជាបងប្រុសគេនេះមិនអាចធ្វើបែបនេះបានលោកស្រីមេភូមិកុំខឹងអីបងប្រុសខ្ញុំគឺចង់ស្នងមុខរបស់ឪពុកគឺជារឿងល្អទេអញ្ចឹងឲ្យគាត់ទៅឲ្យគាត់ធ្វើចុះហើយលោកជាមនុស្សល្ងងឯងអ្វីក៏គេយកទៅអស់ដែរហើយលោកគឺអ្វីក៏គ្មានដែរលោកសំបីប្រពន្ធក៏យកមិនបានដែរអរគុណហើយលោកស្រីមេភូមិបងប្រុសខ្ញុំគឺជាកូនច្បងគាត់គឺជាអ្នកសម្រេចពេលនោះគាត់ចង់ធ្វើការគឺជាមនុស្សដែលល្អគឺល្អណាស់ឲ្យគាត់ទៅបងគឺជាបងប្រុសឯងឯងអប់រំបងហ៎បងប្រាប់ឯងចុះរឿងបែបនេះឯងមិនចាំបាច់រំលឹកបងនោះទេពេលនេះពួកយើងចែកផ្ទះគ្នាហើយឯងឆាប់ទៅវិញរៀបចំចាយចេញពីកន្លែងនេះទៅថ្ងៃក្រោយទីនេះជារបស់បងហើយលោកមិននឹងអាចធ្វើបាបប្អូនប្រុសរបស់លោកបែបនេះបានទេថ្ងៃនេះលោកចែកផ្ទះគ្នាថ្ងៃនេះលោកក៏ឲ្យគេទៅឲ្យគេទៅណាហាតែធ្វើជាមនុស្សព្រៃឯងថ្ងៃនេះខ្ញុំត្រូវតែចាត់ការលោកខ្ញុំវាយអាស្លាប់អ្នកស្រីមេភូមិអ្នកស្រីមេភូមិអូចំបងសម្លាញ់បងសម្លាញ់បងមិនអាចមានរឿងអីបានទេណាពួកយើងមិនទាន់បង្កើតកូនទេបងសម្លាញ់ធ្វើឲ្យមេភូមិនិងលោកស្រីមេភូមិពិបាកហើយបើពួកយើងបានចែកផ្ទះទៅហើយខ្ញុំរើតាមសម្រួលចុះយើងមិនអាកាត់ទេបងសម្លាញ់ណែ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 លោកមេភូមិតើមានន័យថាម៉េចទៅអូនប្រុសខ្ញុំគ្មានយោបល់ផងឬមួយក៏អ្នកតាពីរមានយោបល់ហ៎ខ្ញុំប្រកាសជាមានយោបល់ហើយខ្ញុំជឿខ្លាំងណាស់អើយឈុំនិយាយទៅអ្នកតាពីរចង់ចែកយ៉ាងម៉េចចែកទៅពួកយើងមានតែទៅវិញលោកមេភូមិអ្នកតាពីររវល់យ៉ាងនេះនៅឆ្លៀតពេលមកធ្វើសាស័យឲ្យពួកយើងទៀតសូមទទួលការគោរពពីខ្ញុំផងចុះមិនចាំបាច់គោរពនោះទេពួកយើងគឺប្រញាប់ទៅវិញបងសម្លាញ់យើងទៅព្យាបាលវាសិនអូយកំសត់ខ្លាំងណាស់កំសត់មែនកំសត់ណាស់កំសត់ស្អីទៅឆាប់ទៅរៀបចំឲ្យបានទៅអាយ៉ាកំសត់ខ្លាំងណាស់អេលាវហើលាវហើណែតាឯងមើលឆ្អែតហើយនៅហ៎ល្មមល្មមបានហើយឆាប់ទៅទៅបងប្រុសបងត្រូវតែថែរក្សាថ្វីដៃពុកមិនសល់ទុកឲ្យពួកយើងណាហើយនឹងតូបនំដុតមួយនេះកុំធ្វើឲ្យខកបំណងញើសឈាមមួយជីវិតរបស់ពុកឲ្យសោះឯងជឿថាបងសម្រាប់ខ្លួនឯងទេបងក៏ឯងសាំញ៉ាំដូចជាមនុស្សស្រីយ៉ាងអញ្ចឹងល្មមល្មមទៅបានហើយឆាប់ចេញទៅបងសុំបងឯងល្អខ្ញុំទៅហេណែប្អូនប្រុសបងសុំបងឯងឆាប់ចេញទៅភ្លាមទៅតើបានអាចទេបាទកុំងាកក្រោយអីសុំជើញកុំងាកក្រោយកុំងាកក្រោយសោះណាសុំបងកុំងាកក្រោយឈប់មើលទៅឈប់មើលទៅចេញទៅចេញទៅត្រូវហើយចេញទៅឆាប់ឡើងទៅឆាប់ឡើងទៅនេះនេះមកវិញមកវិញមកវិញបងប្រុសបងប្រុសបងគឺឲ្យខ្ញុំមករស់នៅទីនេះវិញហើយមែនទេកុំរំជួលចិត្តអីកុំរំជួលចិត្តអីបានទេពេលនេះពួកយើងតាពីរនាក់គឺបានចែកផ្ទះគ្នាហើយនៅក្រោមការទទួលស្គាល់ពីលោកមេភូមិផ្ទះមួយនេះគឺជារបស់បងហើយនេះថ្ងៃក្រោយឯងគ្មានការអ្វីកុំចេះតែមកទីនេះអីទីនេះមិនមែនជាផ្ទះរបស់ឯងទៀតទេចេញទៅចេញទៅកុំមើលបងប្រុសអីបានទេទៅទៅបងប្រុសបងថែរក្សាខ្លួនផងណាបងមិនថែរក្សាខ្លួនបងទៅស្លាប់ហ៎មកឆាប់ឡើងទៅបងសួរឯង ឯងទៅដែរទេឡងឯងមិនទៅហ៎បងទៅបានទេលាវហាមនុស្សប្រុសមានឡានមានផ្ទះមានលុយប៉ុន្តែគ្មានសុខភាពល្អការរស់នៅបែរជាបាត់បង់ភាពរីករាយទាំងស្រុងមានជំងឺរោគបរោះសូមកុំព្រួយបារម្ភវីកតូរីអាចជួយដោះស្រាយអ្នកបាននោមទាស់នោមឈឺនោមញឹកមានការឈឺចាប់ទៅវីកតូរីបន្ទោបងបានស្រួលហើយអសមត្ថភាពឆាប់ចេញទៅកាមមានអារម្មណ៍ទើសទាល់ទៅវីកតូរីប្រពន្ធពេញចិត្តហើយមិនអាចមានកូនឪពុកម្ដាយមានការទះសាទៅវីកតូរីប្រពន្ធមានទម្ងន់ហើយស្បែកគ្របឡើងវែងមិនមានភាពសុខស្រួលបន្ទោសខ្លួនឯងទៅវីកតូរីដោះស្រាយតែម្ដងជាការស្រេចមើលរូបបរោះអ្នកដែលធ្លាប់ទៅវីកតូរីសុទ្ធតែថាល្អលេខទូរស័ព្ទវីកតូរី023 95 11 11អាសយដ្ឋានលើកាច់ជ្រុងស្តុបសាមនអាំងខណ្ឌទួលគោករាជធានីភ្នំពេញ Freshie for you and me Our laughter Our friendship Our dream Our Freshie មិនថា style Q ឬ style C វិល័យក៏លៀបយុវវ័យសម័យថ្មី style អីក៏ Freshie ឆ្ងាញ់ស្រស់ស្រាយសុខភាពល្អ Our fun Our Freshie Our thrill Our sunset Our pride Our city Our celebration Our generation Freshie Our juice Our generation ផលិតកម្មត្រចៀកកម្មស្រងស្រែសំបូរស្នេហ៍សុនសុនមិនចេះមានពុនត្បនដូចជានៅទីក្រុងស្រីស្រីសំដីផ្អែមទុនភ្លុនរឹកពីសានសាងសុំសុំជានារីខ្មែរមិនណែកិនថានៅទីក្រុងសប្បាយជាងស្រងស្រែចិត្តបងខុសពីគេមិនចេញនៅក្រុងស្រុកស្រែស្នេហ៍ស្មោះច្រៀងដោយលោកអិននិមិត្តនិងកញ្ញាសោមសេតាបងគឺពិតជាស្មងស្នេហ៍យ៉ាងនៅកងវងមិនព្រួយប្រែ CD Vol 6ចេញលក់ថ្ងៃនេះហើយខោទឹកនំប៉ូកាណាផលិតតាមបច្ចេកវិទ្យារបស់កូរ៉េងាយស្រួលស្លៀកចង្កេះខោជឿនអាចបត់បែនគ្រប់ចលនាមានប្រហោងដើម្បីធ្វើឲ្យខ្យល់ចេញចូលឆាប់ស្ងួតមិនដូចខោទឹកនំធម្មតាដែលធ្វើឲ្យរមាស់ស្បែកនិងធ្វើឲ្យស្បែកកោនអ្នកងាយរលាកសូមបដូរមកប្រើប៉ូកាណាវិញព្រោះសាច់ខោផលិតពីសាលីធម្មជាតិមានជែលការពារស្បែកនិងប្រព័ន្ធសេបដែលអាចបឺតទឹកយ៉ាងលឿនធ្វើឲ្យស្រទាប់ខាងលើស្ងួតរហូតខោទឹកនំប៉ូកាណាមានគ្រប់ទំហំប៉ូកាណាជាខោទឹកនំដែលអ្នកម្ដាយគ្រប់រូបមានទំនុកចិត្តអ្នកម្ដាយឆ្លាតវៃគួរតែជ្រើសរើសយកខោទឹកនំប៉ូកាណាមកដល់ថ្មីទៀតហើយមកដល់ថ្មីទៀតហើយរសជាតិថ្មីពី KFC សាច់មាន់ម្រេចកំពតពិតជាឆ្ងាញ់ជាមួយនឹងរសជាតិហឹរនិងក្លិនដ៏ឈ្ងុយពីម្រេចដែលមានគុណភាពខ្ពស់ពីខេត្តកំពតវ៉ាវគួរឲ្យចង់ញ៉ាំណាស់មាននៅ KFC តែមួយគត់រសជាតិពិតពី KFC ក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshie ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី 5% រហូតដល់ 50% ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy ពិនិត្យរោគស្ត្រីរោគបរោះគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ$1ប៉ុណ្ណោះថ្លៃវះកាត់ព្យាបាលស្លាស្នាមតូចបញ្ចុះតម្លៃ 50% ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកែងស្តុបសាមនអាំងខណ្ឌតូកោរាជធានីភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលួម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលគុណភាពលេខ1នៅកម្ពុជា Honda Move ស្ទីលរស់រវើករបស់យើងដូចមិនប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់មើលរោគស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបសាមនអាងខណ្ឌទួលគោកភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទនារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperitech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Yengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Yengo Yengo រសជាតិពិតពីធម្មជាតិលាវហាលោកយ៉ាងម៉េចដឹងជាមនឹកស្មានថាពេលធម្មតាលោកល្អចំពោះបងប្រុសលោកណាគេបែរជាអាក្រក់ចំពោះលោកយ៉ាងនេះមិនទុកលោកជាប្អូនប្រុសបង្កើតនោះទេចៅអើនេះកុំនិយាយបែបនេះអីបងប្រុសគាត់ជាកូនច្បងគាត់មានសិទ្ធិធ្វើការសម្រេចចិត្តមួយនេះខ្ញុំគ្រាន់តែសង្ឃឹមថាចាប់ពីពេលនេះតទៅគាត់អាចធ្វើជាមនុស្សឲ្យបានល្អធ្វើតូបនំដុតនេះឲ្យបានល្អបែបនេះខ្ញុំមិនលំបាកទៀតទេគឺវាសមណាស់ហើយលោកឯងនេះមិនចិត្តស្លូតបូតពេកហើយតែទៅត្រូវបងប្រុសដេញចេញពីផ្ទះលោកមើលចាស់ដីម្ដុំនោះនោះគឺគ្មានស្មៅដោះទេទោះបីជាលោកខំប្រឹងយ៉ាងណាក៏មិនអាចធ្វើឲ្យមានផ្លែផ្កាអ្វីបានដែរលោកមើលដីម្ដុំនេះទេខ្សោះកក្រោះយ៉ាងនេះបងប្រុសរបស់លោកបណ្ដេញលោកចេញមកដល់បែបនេះដីខ្សោះកក្រោះអញ្ចឹងតើលោកដាំអ្វីចេញមកបានទេគឺមិនអាចដាំអ្វីបាននោះទេ ថ្មីត្បិតតែដីម្ដុំនេះវាសោះកក្រោបបន្តិចមែនប៉ុន្តែខ្ញុំយល់ថាឲ្យតែខំប្រឹងមើលថែដាក់ជីឲ្យបានច្រើនខ្ញុំគិតថាគួរតែគ្មានបញ្ហាទេភ្ជួរស្រែមួយភាគទទួលផលបានមួយភាគគឺថាបងប្រុសខ្ញុំមានពាក្យមួយម៉ាត់និយាយបានល្អគឺឲ្យតែខំប្រឹងគឺគ្មានរឿងដែលមិនអាចសម្រេចទេបានហើយបងប្រុសលោកកំពុងតែលួងលោមលោកទេលោកពិតជាទុកពាក្យសម្ដីគេនៅក្នុងចិត្តមែនណាពេលនេះផ្ទះចាស់ក៏ត្រូវគេដណ្ដើមយកទៅដែរថ្ងៃក្រោយលោកនៅឯណាទេគឺនៅនោះហេនៅទីនេះផ្ទះមួយនេះបាក់បែកអស់ហើយលោកមិនអាចនៅបានទេរបស់អីក៏គ្មានដែរមិនអីទេខ្ញុំជួសជុលថាបន្តិចឲ្យតែអាចបាំងខ្យល់បាំងភ្លៀងមានគ្រែមួយដីទៅគឺបានហើយហើយខ្ញុំពិតជាសំចាញ់លោកហើយលោកពិតជាមនុស្សស្លូតត្រង់ពិតប្រាកដម្នាក់មែនល្អអញ្ចឹងចាំខ្ញុំជួយរៀបចំឲ្យលោកបន្តិចចាស់អេ ចៅអើយ៉ាងម៉េចហ្នឹងនាងពិតជាល្អចំពោះខ្ញុំមែននៅពេលដែលខ្ញុំមានទុក្ខលំបាកបារម្ភពីខ្ញុំយ៉ាងនេះខ្ញុំមិនទាន់និយាយអរគុណនាងផងខ្ញុំអរគុណលោកអរគុណខ្ញុំធ្វើអីទេក្រែងពួកយើងពីរអ្នកជួយគ្នាទៅវិញទៅមករហូតទេបងអរគុណខ្ញុំមិនប្រកាន់ជាមួយខ្ញុំទៅហើយទេឯងចៅអើខ្ញុំគឺនិយាយមែននឹងរងចាំទៅណាចាំថ្ងៃណាមួយខ្ញុំមានបានខ្ញុំប្រកាសជាដណ្ដឹងនាងតាមផ្លូវច្បាប់ខ្ញុំមិនឲ្យនាងរងទុក្ខទេលោកថាដណ្ដឹងគឺដណ្ដឹងឯងខ្ញុំមិនបាននិយាយថាចង់រៀបការជាមួយលោកនោះទេខ្ញុំនៅស្មានថានាងប្រកាសជាអាចយល់ព្រមនឹងខ្ញុំទៀតផងអញ្ចឹងគឺខ្ញុំគិតច្រើនពេកទោះបីជានាងមិនរៀបការជាមួយខ្ញុំក៏ខ្ញុំអាចស្រឡាញ់នាងរហូតបានដែរទោះបីជានាងមិនព្រមធ្វើប្រពន្ធខ្ញុំក៏ថ្ងៃក្រោយខ្ញុំបានហើយលោកជាមនុស្សល្ងងម្នាក់ពេលធម្មតាលោកនិយាយស្ដីស្ពឹងតម្រុនយ៉ាងនេះពេលនេះប៉ិននិយាយគួរសមពួកយើងប្រញាប់ទៅរៀបចំតែមិនអញ្ចឹងពេលយប់លោកទៅដេកណែណាទេអូអូអូដាក់តែលបងលិខិតអញ្ជើញដែលយើងប្រាប់លើកមុននោះឯងយកបានហើយនៅយ៉ាងម៉េចព្រោះតែលិខិតអញ្ជើញមួយនោះខ្ញុំបានឲ្យកូនចៅរបស់ខ្ញុំគឺចាត់មនុស្សជាច្រើនទៅស៊ើបចំណាយកម្លាំងច្រើនខ្លាំងណាស់ចូលទៅជិតចាំងហ្វូទ័រហើយបន្ទាប់មកហើយបន្ទាប់មកយ៉ាងម៉េចបន្ទាប់មកមិនតាន់យកបាននោះទេអូចំណាយកម្លាំងច្រើនយ៉ាងនេះនៅយកត្រូវហើយខ្ញុំហត់ស្ទើរស្លាប់ទៅហើយដឹងទេនៅតែយកមិនបានដដែលមិនតាន់ទេហើយចាជឹងឯងនៅនិយាយប្រាប់ខ្ញុំច្រើនយ៉ាងនេះធ្វើអីមួយខាត់ពេលវេលារបស់ជើងអាចចង្រៃនេះកុំអីកុំអីកុំអីលបងកុំខឹងអីកុំខឹងអីណាលបងអ្វីត្បិតតែខ្ញុំមិនទាន់យកលិខិតអញ្ជើញបានតែខ្ញុំបានស៊ើបដឹងពីដំណឹងថ្មីបំផុតហើយពេលនេះគោលដៅទី1របស់ចាំងហ្វូទ័រគឺចង់ជួយលាវហឺឲ្យមានបានហើយនេះហើយមនុស្សដែលអាចទទួលបានលិខិតមុនគេនោះប្រកាសជាលាវហឺហើយកុំអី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 កុំឯងឆាប់និយាយទៅខ្ញុំមិនអាចច្រឡោតបានទេហេពេលនេះសំខាន់ជាងគេគឺមិនថាលួចប្លន់បោកឬក៏គាស់ទួយទេត្រូវតែយកអត់ទាល់តែបានស្ដាប់បានហើយនៅដឹងហើយឲ្យតែយកបានហើយជីវភាពល្អរបស់ចាងហ្វូទ័រវាត្រូវដល់ទីបញ្ចប់ហើយដឹងហើយដឹងហើយឆ្លាតឆ្លាតលាវហាលោករវល់ពេញមួយថ្ងៃហើយឆាប់មកហូបអីបន្តិចទេអូឈ្ងុយដល់ហើយណែជូននាងអរគុណយ៉ាងម៉េចដែរក្អូបដែរទេហើយថ្ងៃនេះខ្ញុំបានជួសជុលផ្ទះមួយនេះរួចរាល់ហើយក៏ទុកថាមិនចាំបាច់ដេកតាមចិញ្ចើមខ្នល់ដែរដូច្នេះកន្លែងមួយនេះគឺអាចបាំងខ្យល់បាំងភ្លៀងបានខ្ញុំដឹងថាថ្ងៃនេះលោកនឿយហត់ហើយហេតុនេះខ្ញុំបានធ្វើមីមកឲ្យលោកម្ចាស់ឆាប់ហូបទេហូបទេតនៅក្តៅអូឆ្ងាញ់ដល់ហើយមានតែនឹងធ្វើពិតជាឆ្ងាញ់មែនបន្តិចក៏មិនអន់ជាងនៅក្នុងទៀមដែរខ្ញុំគិតថាអ្នកណាដណ្ដឹងនាងធ្វើជាប្រពន្ធប្រកាសជាសំណាងលោកកំពុងតែលួងខ្ញុំឲ្យសប្បាយចិត្តមែនទេបើឲ្យលោកហូបរាល់ថ្ងៃនោះលោកមិនតលន់ទៅចម្លែងមិនតលន់ទេមិនតលន់ទេបន្តិចក៏មិនតលន់ខ្ញុំហូបមួយជីវិតក៏មិនតលន់ដែរឆ្ងាញ់ណាស់ឆ្ងាញ់ណាស់អើលាវហាថ្ងៃក្រោយលោកគិតថាពឹងទៅលើការដាំបន្លែរស់នៅអញ្ចឹងមែនទេខ្ញុំបានគិតរួចអស់ទៅហើយពួកយើងគឺដើរតាមអាកាសធាតុរដូវអ្វីស័ក្តិសមនឹងដាំបន្លែអ្វីពួកយើងដាំនឹងទៅបែបនេះបដូរយកប្រាក់បានហើយ វាគ្មានអីពិបាកទេឲ្យតែយើងតស៊ូប៉ុន្តែយ៉ាងណាលោកជាអ្នកលក់នំដុតម្នាក់ដែរពេលនេះលោកស្រាប់តែបដូរអាជីពខ្ញុំយល់ថាប្រហែលជាមិនសូវស័ក្តិសមទេទាំងអស់គ្នាសុទ្ធតែយល់ថានំដុតរបស់លោកឆ្ងាញ់ណាស់ហេតុអីលោកមិនត្រឡប់ទៅវិញលក់នំដុតបន្តទៀតទេរឿងនេះគឺនាងមិនយល់ទេពេលនេះបងប្រុសខ្ញុំក៏ចង់លក់នំដុតដែរបើនៅលើផ្លូវមួយមានមនុស្សពីរនាក់លក់នំដុតខ្ញុំជាអ្នកស្ទាត់គាត់ជាអ្នកថ្មីអញ្ចឹងមិនល្អសម្រាប់គាត់ទេការរកស៊ីគាត់គឺប្រកាសជាលំបាកនោះមានបញ្ហាអីទេធ្វើការរកស៊ីគឺបែបនេះហើយអ្នកណាធ្វើឆ្ងាញ់អ្នកនោះលក់ដាច់មិនក៏និយាយថាដណ្ដើមការរកស៊ីគ្នានិយាយរួមទៅខ្ញុំយល់ថាឲ្យតែខ្ញុំខំប្រឹងធ្វើការដោយត្រឹមត្រូវដាំបន្លែក៏អាចឲ្យនាងរស់នៅបានសុខដែរលោកសុតិធិនិយមណាស់ដាំដីមួយដុំនេះគឺមិនងាយទេលោកគឺគ្មានបទពិសោធន៍មនុស្សម្នាក់ប្រកាសជាមិនអាចធ្វើបានទេលាវហាយល់ល្អខ្ញុំបិទតូបរបស់ខ្ញុំមកធ្វើជាជំនួយការរបស់លោកចាស់មិនបានទេមិនបានទេបែបនេះមិនសូវល្អទេមិនក៏មិនបានទេលោកក្រែងលោកថាចាំពេលដែលលោកមានបានហើយគឺរៀបការជាមួយខ្ញុំនោះអីខ្ញុំជាមនុស្សស្រីម្នាក់អាចមានវ័យបានប្រហែលឆ្នាំចាំលោកបានទេខ្ញុំប្រកាសជាចង់ឲ្យលោកឆាប់មានមុខមានមាត់នឹងគេដែរណាខ្ញុំដឹងហើយថានាងប្រកាសជាព្រមរៀបការជាមួយខ្ញុំអេលាវហានៅនឹងខ្ញុំមានប្រាក់មួយចំនួនថ្ងៃស្អែកយកទៅទិញគ្រាប់ពូជថ្ងៃស្អែកពួកយើងចាប់ផ្ដើមជ្រុយដីផ្សារពូជទេល្អទេប្រាក់នេះខ្ញុំមិនអាចយកបានទេនាងគួរតែទុកវិញទៅលោកមិនយកប្រាក់របស់ខ្ញុំពេលនេះលោកគ្មានប្រាក់មួយសេនសោះលោកយកអ្វីទៅទិញគ្រាប់ពូជទេចៅអើអរគុណហើយប្រាក់នេះខ្ញុំពិតជាមិនអាចយកបាននាងយកទុកទៅនាងត្រូវជឿខ្ញុំខ្ញុំមិនខំប្រឹងប្រែងដោយខ្លួនឯងខ្ញុំមិនធ្វើនាងអស់សង្ឃឹមទេលោកដឹងទេលាវហាលោកគឺជាមនុស្សក្លាហានមានកំណត់ជាងគេក្នុងចំណោមមនុស្សដែលខ្ញុំធ្លាប់ជួបខ្ញុំជឿថាគង់មានថ្ងៃណាមួយលោកប្រកាសជាអាចបានជោគជ័យណាឲ្យតែនាងនៅក្បែរខ្លួនខ្ញុំខ្ញុំគឺប្រកាសជាជោគជ័យមិនបរាជ័យទេឆាប់ហូបទេឲ្យលោកហោមបាត់តបចាស់ក៏ល្អដែរកន្លែងដេកដាច់ស្រយាលយ៉ាងនេះបើសិនជាខ្ញុំមកជួយលាវហៅបានហើយគឺមិនអាចឲ្យបងស្រីរកខ្ញុំឃើញនោះទេជឿជឿលាវហាផ្ទះរបស់ខ្ញុំនៅខាងមុខនេះហើយខ្ញុំទៅវិញដោយខ្លួនឯងបានហើយណាលោកឆាប់ទៅវិញទេខាងមុខដូចជាងងឹតណាស់ខ្ញុំជូននាងទៅចុះអាចាឆាប់ទៅវិញទេខ្ញុំឃើញនាងទៅដល់ផ្ទះហើយទើបខ្ញុំទៅវិញទើបខ្ញុំបានដេកលក់ស្រួលអូនមើលចុះអាល្អិននេះវាសប្បាយចិត្តខ្លាំងប៉ុណ្ណាលើកនេះគ្មាននរណារំខានវាទេពួកយើងអាចនឹងសាកល្បងឲ្យបានល្អតែយើងល្អតែយើងមកឆាប់ឡើង ស្អាតមែនឥឡូវភីព្រោះឥឡូវភីមានអ្នកថែទាំជាពិសេសហើយអ្នកថែទាំជាពិសេសភីមានគូស្នេហ៍ថែទាំហើយនេះណែ DT រោគសម្បកថ្មីស្រស់ស្អាតជាងមុននិងមិនប៉ះពាល់ដល់សុខភាពជំនួយស្បែកឲ្យកាន់តែសស្អាតភីទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុក លុយលុយ យលុយដ៏ច្រើនមហាសាលទឹកផ្លែឈើយេនហ្គោផ្ដល់លុយសុទ្ធចំនួន550លានរៀល550លានរៀលលោកអ្នកបើកគ្រប់កំប៉ុងទឹកផ្លែឈើយេនហ្គោឈ្នះរង្វាន់ភ្លាមភ្លាមពីទឹកផ្លែឈើយេនហ្គោរង្វាន់រួមមានទឹកផ្លែឈើយេនហ្គោមួយកំប៉ុងទឹកប្រាក់5000រៀល50000រៀលនិង500,000រៀលពិសាទឹកផ្លែឈើយេនហ្គោឈ្នះរង្វាន់ដ៏មហាសាលយេនហ្គោរសជាតិពិតពីធម្មជាតិក្នុងសម័យអ៊ីនធឺណិតនេះការងារនិងអាជីវកម្មរបស់លោកអ្នកការកំសាន្តការសិក្សាស្រាវជ្រាវត្រូវការជាចាំបាច់នៅប្រព័ន្ធអ៊ីនធឺណិតដូច្នេះហើយក្រុមហ៊ុន PPC TV មានផ្ដល់ជូននូវសេវាកម្មអ៊ីនធឺណិតបន្ថែមទៅលើសេវាកម្មទូរទស្សន៍ខ្សែកាបដោយគ្រាន់តែចំណាយ$12ឡើងទៅសម្រាប់សេវាកម្មអ៊ីនធឺណិតព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 886 888 023 886 333 023 999 789មកដល់ថ្មីទៀតហើយមកដល់ថ្មីទៀតហើយរសជាតិថ្មីពី KFC សាច់មាន់ម្រេចកំពតពិតជាឆ្ងាញ់ជាមួយនឹងរសជាតិហឹរនិងក្លិនដ៏ឈ្ងុយពីម្រេចដែលមានគុណភាពខ្ពស់ពីខេត្តកំពតវ៉ាវគួរឲ្យចង់ញ៉ាំណាស់មាននៅ KFC តែមួយគត់រសជាតិពិតពី KFC រដូវកាលស្តូប៊ឺរីបានត្រឡប់មកវិញហើយឆ្ងាញ់ជាប់ចិត្តជាមួយនឹងស្តូប៊ឺរី Jelly Sundae នៅ Swenson Swenson សុភមង្គលមិនសាបសូន្យជាអ្នកម្ដាយល្អម្នាក់ខ្ញុំត្រូវប្រកាសថាកូនខ្ញុំទទួលបានតម្រូវការអាហារបំពន់ដ៏ល្អបំផុតរាល់ថ្ងៃពីឌុយម៉ាច់គោលឌុយម៉ាច់គោលផ្សំឡើងដោយរូបមន្តពិសេសជួយដល់ការលូតលាស់ខួរក្បាលនិងរាងកាយដ៏ល្អបំផុតដល់កូនរបស់ខ្ញុំ I'll stand by you ឌុយម៉ាច់ជាក្រុមហ៊ុនមួយនៃក្រុមដាណនមកពីប្រទេសបារាំងអូណូតានេះអូនឯងមកស្តាដែរចាអេនេះមកប្រើសម្លេងណាម៉ៃអា5ដងនោះសម្លេងណាម៉ៃអា5ដងងាយស្រួលប្រើស្វិតទន់ស្ដើងមិនរមួលស្រូបទឹកបានល្អហើយសម្លេងទាំងមូលធ្វើពីកប្បាសសុទ្ធណែហើយទាំងមានឱកាសឈ្នះរង្វាន់នៅក្នុងកញ្ចប់ភ្លាមៗទៀតម៉ូតូស្កូពី100គ្រឿងទូរស័ព្ទដៃ Camfon 1000គ្រឿងកង់ហាល1000គ្រឿងប្រាក់សុទ្ធ1000លានរៀលសម្លេងណាម៉ៃអា5ដងក្រុមហ៊ុន PPC TV មានផ្ដល់ជូនសេវាកម្មទូរទស្សន៍ Digital ឥតខ្សែរហូតដល់80ប៉ុស្តិ៍ដូចជាប៉ុស្តិ៍ព័ត៌មានខ្សែភាពយន្តកីឡាគំនូរជីវចលបទចម្រៀងនិងប៉ុស្តិ៍ល្បីៗប្លែកៗជាច្រើនទៀតនៅជុំវិញសកលលោកសេវាកម្មនេះគ្របដណ្ដប់ទូទាំងរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនដូចជាខេត្តកណ្ដាលកំពង់ចាមកំពង់ស្ពឺនិងខេត្តតាកែវព័ត៌មានលម្អិតសូមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ023 888 123ឧបត្ថម្ភធំដោយទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកឥឡូវនេះបានសមាជិកតេឡាទាំងអស់អាចទទួលបាននូវកម្មវិធីបញ្ចុះតម្លៃពី5%រហូតដល់50%ពីដៃគូអាជីវកម្មរបស់ក្រុមហ៊ុនកម្ពុជាតេឡាទូទាំងប្រទេស Tela Power for Energy ពិនិត្យរោគស្ត្រីរោគបុរសគ្មានបត់គ្មានផ្ទៃពោះ30មុខយកតម្លៃត្រឹមតែ$1ប៉ុណ្ណោះថ្លៃវាកាត់ព្យាបាលស្លាកស្នាមតូចបញ្ចុះតម្លៃ50%ផ្ដល់ជូនថ្នាំលេបដោយឥតគិតថ្លៃលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកែងស្តុបសាមនអាំងខណ្ឌតូកោរាជធានីភ្នំពេញផលិតកម្មត្រចៀកកម្មមានបទចម្រៀងថ្មីថ្មីពីរោះពីរោះផលិតកម្មត្រចៀកកម្មនាំអារម្មណ៍លោកអ្នកទៅកាន់ពិភពនៃតន្ត្រីធនាគារ ABA ដៃគូដែលអ្នកជឿទុកចិត្តបំផុតភៀងទុកចិត្ត DT ខាត់ស្បែកកាន់តែប្រើកាន់តែស្អាត DT ស្អាតលើសពីការរំពឹងទុកតាំងពីខ្ញុំប្រើប្រេងម៉ាស៊ីនសាលូម៉ាស៊ីនម៉ូតូជិះយ៉ាងស្រួលសាលូគុណភាពលេខ1នៅកម្ពុជា Honda Mu ស្ទីលរស់រវើករបស់យើងដូចម៉េចប្រាជ្ញាលើគុណភាព5ជំហានដើម្បីផ្ដល់នូវអាហារូបត្ថម្ភដែលមានស្តង់ដារខ្ពស់មើលលោកស្ត្រីព្យាបាលមានប្រសិទ្ធភាពល្អមិនរើឡើងវិញជំរឿនដំបូងគឺមន្ទីរពេទ្យអន្តរជាតិវិកតូរីលេខទូរស័ព្ទវិកតូរី023 95 11 11អាសយដ្ឋាននៅកាច់ជ្រុងស្តុបផ្សារមនអាងខណ្ឌទួលគោកភ្នំពេញ High Tea មានអាហារគ្រប់ជម្រើសមានរសជាតិឈ្ងុយឆ្ងាញ់ប្រកបដោយផាសុកភាពហើយនឹងតែគុជរសជាតិផ្លែឈើគ្រប់ប្រភេទ នារីខ្មែរសូមផ្ដល់ជូននូវទំនុកចិត្តដល់មនុស្សគ្រប់វ័យជាមួយនឹងក្រណាត់ប៉ាក់ម៉ាកល្បីៗនាំចូលពីបរទេសដែលមានគុណភាពល្អតម្លៃសមរម្យសម្រាប់ចូលរួមគ្រប់កម្មវិធីក្រុមហ៊ុន PPC TV ដល់ជូននូវសេវាកម្មទូរទស្សន៍ខ្សែកាបឈានមុខគេនិងប៉ុស្តិ៍ HD ដំបូងគេបង្អស់នៅកម្ពុជា Imperial Tech Asia ប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋាននិងការលក់ទំនិញ023 518 98 88សហការឧបត្ថម្ភដោយ Gengo ឈ្នះរង្វាន់ភ្លាមៗពីទឹកផ្លែឈើ Gengo Gengo រសជាតិពិតពីធម្មជាតិមកឆាប់ឡើងបងសម្លាញ់សំណាបានល្អទៅពឹងនៅបងហើយអើយចាំមើលណាអើយលោកតារួចមានរឿងអីកើតឡើងហ្នឹងពេលយប់អាត្មានេះហើយមិនក៏នៅទីនេះអញ្ចឹងអស់ហើយអស់ហើយប្រាក់ដែលខ្ញុំខំរកអស់មួយជីវិតបាត់បង់អស់លីងមកលោកតាលោកតាកុំទះសានិយាយជឿតជឿតតាមរឿងអីកើតឡើងកូនស្រីខ្ញុំប្រហែលថ្ងៃទៀតវាត្រូវរៀបការហើយហើយខ្ញុំវាប្រើប្រាក់សន្សំមួយជីវិតរបស់ខ្ញុំទៅទិញចិញ្ចៀនមកវងហើយមិញនេះមិនប្រយ័ត្នក៏ធ្វើឲ្យជ្រុះបាត់រកមិនឃើញរកយូរណាស់ហើយរកនៅតែមិនឃើញភ្នែកខ្ញុំងងឹតមើលអ្វីក៏មិនឃើញរកយ៉ាងម៉េចទៅអឺតើគិតយ៉ាងម៉េចលោកតាលោកតាកុំទះសាអីគឺថាមើលចុះពេលនេះមេឃងងឹតយ៉ាងនេះមិនអញ្ចឹងអើល្អិតនេះខ្ញុំពេញចិត្តនឹងឯងនេះជួយរកចិញ្ចៀននឹងខ្ញុំផងទេអើយមេឃងងឹតទៅហើយភ្នែករបស់ខ្ញុំមើលអ្វីមិនឃើញទេណាហើយចុះឯងមិនបាច់ខ្វល់ទេលោកតាខ្ញុំមិនមែនបានអញ្ចឹងទេខ្ញុំគេយល់ថាមេឃងងឹតយ៉ាងនេះទៅហើយលោកតាប្រកាសជារកហត់ហើយចង្កេះក៏ឈឺជើងក៏ចុកដែរមិនចឹងខ្ញុំជួលលោកតាទៅផ្ទះសម្រាប់ចុះបន្ទាប់មកខ្ញុំមកវិញនឹងរកបន្តពេលខ្ញុំរកឃើញខ្ញុំយកទៅឲ្យលោកតាល្អល្អអ្នកកំឡោះល្អខ្លាំងណាស់ឯងជួយរកខ្ញុំផងទេល្អល្អល្អលោកតាកុំផ្ទះសាអីគឺបាននៅទីនេះមែនទេគឺនៅម្ដុំនេះម្ដុំនេះហើយល្អល្អអញ្ចឹងខ្ញុំទៅរកមើលបន្តិចសិននៅណាចេះឆាប់ឡើងឆាប់ឡើងកុំធ្វើរឹកពីបែបនេះអីធ្វើការទៅទៅហើយចាំម៉េចមកហើយមកហើយអឺអឺយ៉ាងម៉េចទៅហើយអាយ៉ាចឹងក៏ធ្វើមិនកើតដែរចំមិន នៅកន្លែងណាចេះអើយហេតុអីក៏រកមិនឃើញចឹងលោកតាមេឃងងឹតណាស់លោកតាលោកតាអង្គុយសម្រាប់មកផ្លិតទៅណែលោកតាមើលមើលជាមួយនេះតាមមែនទេមើលអូអឺមួយនេះមែនអមិនបានជាខ្ញុំរកមិនឃើញអើយអរគុណហើយណាអ្នកកំឡោះអរគុណខ្លាំងណាស់អរគុណខ្លាំងណាស់លោកតាមិនចាំបាច់អរគុណទេខ្ញុំអាចជួយបានគឺសប្បាយចិត្តណាស់ហើយអើយខ្ញុំសប្បាយចិត្តណាស់ប៉ុន្តែខ្ញុំមើលទៅឯងវាដូចជាមិនសូវសប្បាយចិត្តទេតើជីវភាពក្នុងផ្ទះវាលំបាកលំបិនខ្លាំងណាស់មែនដែរទេនឹងអឺធ្វើអ្វីមិនរលូនដែរជីវភាពគ្មានក្តីសង្ឃឹមមែនទេគឺមិនអីទេល្អឥឡូវចេះចុះយកទៅមួយនេះគឺយកទៅនេះគឺតើនេះគឺមួយនេះគឺជាលិខិតជើញ